អ្នកគាំទ្របានបញ្ចេញមតិគ្រប់គ្នាក្រោយពេលដែលលោកប៉ាន់ចម្រុងបានលូកមាត់នៅក្នុងរឿងបរោះជើងសំណងម្ញអ្នកលួចទំភៀងគេបងប្អូនជីវិតគ្រប់រອບអានរឿងរาวទំភៀងទួលដៃកំពុងតែល្បីក៏ក្រៅផ្អើលពេញបណ្ដាញទំនាក់ទំនងសង្គមក្រោយពេលដែលស្ត្រីម្ញអ្នកគ្រាន់តែរឿងទំភៀងសោះថតបង្ហោះ Facebook ប៉ឹងបលីផေါងប៉ឹងភូមិឃុំផေါងនឹង ដើម្បីយកលល្អខ្លួនឯងនឹងមិនត្រឹមតែប៉ុណ្ណោះធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមទាំងសិល្បៈកោសិល្បៈករណីខ្មែរបានចេញមកសំដែងនឹងការមិនពេញចិត្តជាបន្តបន្តនឹងហួចចិត្តយ៉ាងខ្លាំងរឿងរាវតម្ពែងប៉ុមណុលដែលគាត់នឹងឃ្លៀនទៅបណ្ដាលឲ្យគាត់នឹងចូលទៅលួចកាច់តែ៣គុលតែប៉ុណ្ណោះមិនមែនលួចយកទៅលក់ទៅដូរឯណាប៉ុន្តែជាចុងក្រោយបែតជាជួបរឿងនៅបញ្ហាបែបនេះចំណាយរឿងនេះផងដែរយ៉ាងងៀកមកមើលលោកប៉ែនចំត្រង ដែលជាពិធីករល្បីឈ្មោះហើយជាតារាសម្ដែងម្នាក់ពូពេញដោយសមត្ថភាពនឹងទេពកោសលលោកនឹងមិនឈប់ដើរមុននោះទេក៏ចេញមកប្រឡូយប៉ុន្មានម៉ាត់ដែលបង្កឲ្យแฟน fan ផ្ទុនឹងការកត់សរសានឹងចាប់អារម្មណ៍ហើយខ្លះនឹងក៏លើកឡើងចំពោះលោកប៉ែនចម្រុងបែបនេះថាដោយចំណុចកម្ពស់ប្រចាំរបស់យើងរឿងចាំជូសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត ការនៅបរោះកម្មកកសំងំម្នេដែរចូលទៅលួចទំពាំងគេកំពុងតែចិត្តបំរងនឹងស្លប៉ុន្តែបាយត្រូវជាបាយជាត្រូវមកចាក់ចំការគេនឹងតាមមកទាន់រហូតមកដល់ក្នុងផ្ទះ ហើយយកទៅប្តឹងមេភូមិតាមទីផងករណីនៅពេលដែលប្តឹងហើយត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គមហួចចិត្តត្រង់ចំណុចដែលស្ត្រីខាងលើនោះគឺបានថតបង្ហោះ Facebook យកល្អខ្លួនឯងយ៉ាងណាក៏ដោយពាក្យប៉ុនជាមួយនឹងបណ្ដាញសង្គមជាច្រើនបានជ្រាបឲ្យថាកាលពីថ្ងៃ ទី8នឹងយប់ថ្ងៃនេះមានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយដោយសារតែស្រ្តីម្នាក់ឈ្មោះម្ចាស់ចំការបានបង្ហោះវីដេអូចាប់បរិោះដែលជាចៅលួចទំពាំងមកធ្វើម្ហូបជាមួយនឹងរូបភាពបែបនេះបានធ្វើឲ្យអ្នកប្រាស្រ័យបណ្ដាញសង្គមផ្ទុះការវិញ្ញេញជាបន្តបន្តជាហូហែដោយអ្នកខ្លះបានសម្ដែងនឹងការអាណិតអាចសូមដល់បរិោះរូបនោះអ្នកខ្លះទៀតក៏បានលើកឡើងថាថ្ងៃនេះលួចទំពាំងថ្ងៃក្រោយអាចលួចអ្វីផ្សេងទៀត អត់ណាស់គឺសូមគេតែមួយម៉ាត់ទៅកំលួយករណីនេះតាក់តងជាមួយនឹងរឿងនេះលោកប៉ែនចម្រងបានលោកមត ्ठा มันគ្រប់ត្រួតចោតេតែក៏มันគ្រប់ត្រើឲ្យមនុស្សកំណាញ់កៅកំរាលពេកដែរហើយឲ្យក្ដោយបើវាជ្រុលតិចហើយដើម្បីរស់សោះនិងដើម្បីកូនអវ័យក៏អាចធ្វើបានលោកពុកអើយអ្នកតស៊ូពេចហើយ ការលើកឡើងរបស់ពិធីកប្រចាំស្ថានីយ៍ទូរទស្សន៍ PNN រូបនេះបានធ្វើឱ្យអ្នក lê ងបណ្ដាញសង្គមជាច្រើនជល់ស្របដោយម្នាក់ៗគិតថាគឺมันគ្រប់គ្រងការលួចរបស់គេតែសំខាន់សុំឱ្យមានការជោគយល់ខ្លះផងតាមករណីនេះលួចយកទៅលួចដូរឬមួយក៏យកមកខោបប៉ុន្តែយ៉ាងណាក៏ដោយក៏មានអ្នកខ្លះទៀតបានលើកឡើងថាលើកតែចាត់ចោចោលคล้ายទៅជាជំនូនដងครัวយល់តែនេះយើងគ្រាន់តែជាមតិ របស់អ្នកខ្លះដែលលេងបណ្ដាញសង្គម Facebook តែប៉ុណ្ណោះបរិយម្នាក់ទៀតដែលបានលួចតម្ពាំងនៅក្នុងចំការគេយកមកធ្វើមហោបគាត់បញ្ជាក់ផងដែរថាបរិយដែលលួចតម្ពាំងដែលមានមុខរបរជាជាងសំណងហើយក្រោយពេលដែលកើតហេតុឿងនេះក៏មានមហាជនមួយចំនួនបានស្វែងរកបរិយខាងលើដើម្បីឧបត្ថម្ភប្រាក់ជាបន្តបន្ទាប់ដោយឡែកម្ចាស់ចំការឯនេះវិញក៏បាន錄វីដេអូនឹងសកម្មភាពរបស់បរិយដែលលួចតម្ពាំងនោះ ក្រៅពីដែលទទួលក្នុងការរីកគុណអំពីសំណាក់អ្នកលេខមណ្ដងសង្គមជាច្រើនរឿងនេះកាលឡើងនៅក្នុងភូមិបំពេញគុំបំពេញរាជឃុំលៀងដៃស្រុកអង្គរធំនៅខេត្តសៀមរាបនឹងបានព្រមព្រៀងនឹងសំទោសគ្នាបញ្ចប់រឿងរួចរាល់ដែរដូចចំណោព័ត៌មាននេះមានប្រណងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe ទាំង